អភិបាលខេត្តកំពង់ចាមបើកយុទ្ធនាការបំពេញបែបបទថតអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរជូនក្មួយៗសិស្សានុសិស្សនៅវិទ្យាល័យហ៊ុនសែនស្ទឹងត្រង់អភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមអាយឧត្តមអ៊ុនចន្ទាបានអញ្ជើញបើកយុទ្ធនាការធ្វើអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរទុតិយតាជូនដល់ក្មួយៗសិស្សានុសិស្សនៅវិទ្យាល័យហ៊ុនសែនស្ទឹងត្រង់ស្ថិតក្នុងស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមដែលនៅព្រឹកថ្ងៃទី13ខែកញ្ញាឆ្នាំ2024នេះផែនការងារអត្តសញ្ញាណកម្មបានប្រើប្រាស់ម៉ាស៊ីនចំនួន3គ្រឿងបំពេញបែបបទផ្ដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរជូនសិស្សានុសិស្សនិងបានចំនួន117នាក់ថ្លែងក្នុងឱកាសនោះអាយឧត្តមអ៊ុនចន្ទាអភិបាលខេត្តកំពង់ចាមបានលើកឡើងថានៅក្នុងផែនការសម្រាប់ឆ្នាំ2024នេះសមត្ថកិច្ចអាជ្ញាធរខេត្តបានខិតខំក្នុងការរៀបចំការផ្ដល់ជូននៅអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរទុតិយតាប្រមាណជា 117,611 នាក់ក្នុងនោះអ្នកដែលត្រូវផ្ដល់ថ្មី 17,791 នាក់និងផ្ដល់ជូនទុតិយតាប្រមាណជា 100,000 សន្លឹកអញ្ចឹងក្នុងការកសាងនៅផែនការប្រចាំឆ្នាំរបស់យើងនេះគឺយើងផ្ដោតទៅលើការផ្ដល់នៅអត្តសញ្ញាណប័ណ្ណសម្រាប់ក្មួយៗដែលគ្រប់អាយុចាប់ពីអាយុ15ឆ្នាំឡើងទៅដូច្នេះសូមឲ្យក្មួយៗត្រូវបំពេញកាតព្វកិច្ចត្រូវតែមានអត្តសញ្ញាណប័ណ្ណអាយឧត្តមអភិបាលខេត្តបានបញ្ជាក់ថាសម្រាប់អ្នកដែលមានអត្តសញ្ញាណប័ណ្ណផុតសុពលភាពនិងអត្តសញ្ញាណប័ណ្ណដែលខូចឬបាត់បង់ដោយប្រការណាមួយនោះទុតិយតាជូនទៀតផងដោយក្នុងផែនការយើងមានជាង 110,000 សន្លឹកដែលត្រូវផ្ដល់ជូនហើយក្នុងក្របខ័ណ្ឌនៃការអនុវត្តសម្រាប់មួយក្មួយសិស្សានុសិស្សនេះគឺយើងបានដាក់ចេញនៅយុទ្ធនាការហៅថាយុទ្ធនាការ153ថ្ងៃនៅតាមសាលាដែលត្រូវអនុវត្តការងារនេះចាប់ពីថ្ងៃទី1ខែសីហារហូតដល់ដាច់ឆ្នាំ2024នេះដូច្នេះសូមឲ្យមានការសហការរវាងសាលានិងសមត្ថកិច្ចផងដែរជាមួយគ្នានោះអាយឧត្តមអភិបាលខេត្តក៏បានសំណូមពរដល់លោកគ្រូអ្នកគ្រូពិសេសនាយកសាលាសូមជួយសហការធ្វើយ៉ាងណាដើម្បីផ្ដល់លទ្ធភាពបង្កនៅលក្ខណៈងាយស្រួលដល់សមត្ថកិច្ចផងដើម្បីក្មួយៗសិស្សានុសិស្សបានទទួលអត្តសញ្ញាណប័ណ្ណគ្រប់គ្នាយកទៅប្រើប្រាស់ជាប្រយោជន៍ផ្លូវច្បាប់និងសម្រួលដល់ការរស់នៅនិងការទំនាក់ទំនងផ្សេងៗដែលត្រូវប្រើប្រាស់អត្តសញ្ញាណប័ណ្ណនេះមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education